កាលពី10ឆ្នាំមុនប្តីបានលាប្រពន្ធទៅធ្វើការនៅភ្នំពេញអូនបងលីអូនទៅធ្វើការនៅភ្នំពេញណាអូននៅផ្ទះកុំលេងបៀកុំជក់ថ្នាំត្រូវនិយាយថាទេចំពោះគ្រឿងញៀនដូចគ្នាបើឯងទៅហ្នឹងកុំលេងស្រីប្រយ័ត្នកើតអេតដូរពេលហ្នឹងអត់មានមនុស្សទៅច្បាររកកន្លងខ្មោចតែខ្មោចឃើញមុតខ្មោចលួចកន្លងឆ្មាវិញហើយជើបានន័យថាខ្មោចលួចកន្លងឆ្មាវិញហើយចូលបាត់ខ្មោចតាណាពូខ្មោចវាដេញទាត់ឆ្មាស្លាប់ឯណាដេញទាត់ឆ្មាទៀតហ្នឹងហើយរត់ចូលព្រៃដូបាទឆ្មាបាទចាចង់កន្លងអញហើយពួកអូនឯងទៅជឿអីតាហ្នឹងពូនេះបើនៅក្នុងហេតុការណ៍នឹងផ្ទាល់ហើយការពិតហ្នឹងវាមិនទៅពូខ្ញុំដូចជាចង់ដឹងដល់ហើយនេះមូលហេតុដែលប្តីប្រពន្ធនឹងស្លាប់គឺវាអញ្ចេះហើយតាក់តយមួយដៃពូឡើងឡានមកចាំពូប្រាប់កាលពី10ឆ្នាំមុនប្តីបានលាប្រពន្ធទៅធ្វើការនៅភ្នំពេញអូនបងលីអូនទៅធ្វើការនៅភ្នំពេញណាអូននៅផ្ទះកុំលេងបៀកុំជក់ថ្នាំត្រូវនិយាយថាទេចំពោះគ្រឿងញៀនដូចគ្នាបើឯងទៅហ្នឹងកុំលេងស្រីប្រយ័ត្នកើតអេតបើចឹងបងទៅណាបាយបាយហើយចុះពេលប្តីគាត់ទៅបាត់ប្រពន្ធគាត់នៅម្នាក់ឯងហ្នឹងមានរឿងអីកើតឡើងមែនពូមានរឿងចាប់ផ្ដើមកើតឡើងតាំងពីពេលហ្នឹងហើយមិនទៀតពូប្តីហ្នឹងចេញម៉ូតូទៅបានប្រហែលជា10នាទីក៏គិតក្នុងចិត្តថាចុះអញទៅពេញប្រពន្ធអញអត់មានខាត់អីតិចចឹងសង្ស័យប្រពន្ធអញលួចមានសហាយមកអត់ឃើញទេចឹងអញទៅតាមដានមើលដល់ពេលចឹងមិនទៀតទេពូតោះទៅមុខទៀតចាំពូនាំទៅសម័យប្រពន្ធអញក្បត់អញមែនលួចស៊ីបាយម្នាក់ឯងមិនហៅអញអាលីងឆ្ងាញ់ណាស់លោកអើយចាំមើលឆ្ងាញ់ម៉េះអុយប្រពន្ធក្បត់ស៊ីបាទហៅដីហើយគាត់ខៅប្រពន្ធគាត់មិនបើគាត់ប្រាប់ប្រពន្ធគាត់ថាគាត់ទៅពេញណាព្រោះថាអញ្ចឹងហ្នឹងហើយរឿងនេះបកឡើងដោយសារអញ្ចឹងហើយបន្ទាប់មកប្តីគាត់មិនទៀតទេពូបន្ទាប់មកហើយអើយមកប្រពន្ធសម្លាញ់មកខ្ញុំស៊ីបាទហៅខ្ញុំហេតុអើយមានអញ្ចឹងដែរណោះហើយចុះអាពេលគាត់ទៅដល់ផ្ទះហ្នឹងគាត់មិនសេះហៅប្រពន្ធគាត់ថាឯងខ្ញុំហូបបាយដែរមកពេលហ្នឹងប្រពន្ធគាត់ដូរបាយឲ្យហូបដែរចឹងអត់ពូព្រោះតាចឹងហើយបានមានរឿងកើតឡើងហូបដល់ស្លាប់ហ្នឹងហេតុតែពេលចឹងមិនទៀតណាពូពេលហ្នឹងប្រពន្ធក៏ទេទៅប្តីចង់ដឹងថាប្តីហ្នឹងទៅដល់ណាហើយតែពេលហ្នឹងប្តីស្ដាប់អត់ឮដោយសារតែទូរស័ព្ទនៅក្នុងកាបូបលើម៉ូតូហើយប្តីអាឡ័យតែស្រែកហេតុអើយបើពុតឲ្យហៅខ្ញុំស៊ីបាយដែរហេតុអើយហើយចុះអាតប៉ែមធ្វើស្អីវិញទេទៅ20ដងអត់ព្រមលើកសងតែនៅមួយមីណាហ្នឹងមកអត់លើកទៀតហើយប្តីគាត់ធ្វើមិនលឺបើទូរស័ព្ទនៅក្នុងនេះណាហើយបើប្តីគាត់គិតតែស្រែកណាហេតុអើយគាត់ឲ្យធ្វើចឹងដាក់បងមកក៏ស៊ីបានហៅបងហើយតែពេលអញ្ចឹងប្រពន្ធគាត់គិតមកទៀតពូពេលហ្នឹងដល់វគ្គប្រពន្ធវាខឹងវាម្ដងច្បាស់ណាស់ច្បាស់តែអាចារ្យហ្នឹងប្រពន្ធដល់មើលស្រីហើយហើយចុះក៏រត់ទៅណាពូរត់ទៅសម្លាប់ខ្លួនហើយស្លាប់នឹងអីពូចងកហើយចងកនឹងអីពូមកដល់ពេលនេះខ្ញុំតែឯងមិនលើកទៀតឯងច្បាស់ជាមានស្រីមកខ្ញុំនឹងចងកសម្លាប់ខ្លួន
ให้กวาดจองกอมวยดำปูนั่งให้สลับได้ปูอ๋อสลับโน่นนี่ยบบานสลับให้เจ้าปะไดกอดเลยให้เจ้าปูกอดตัวหนาวปูมิงทามาเต็งปูดตามเปิดว่าปูนไอเมียนสหายแมนนังสหายปูนไอซอเจอไอออนตมเป็นออนตัวนาต้องอ้อให้กอดประจานว่าปูนกอดมวยโกนเขมรนังปูปูตะจังบันทานังให้ตอบมาไม่เตะนะปูจำปูสมัยเปยุบเปลได้สลับมึงกับไอ้ขบวนน้ำตะเมียนใส่ฮะจอยดังมอปีนาไอ้จอมมันก็ยังเตะทุกมันก็มันเลิกมอปีขนมของไอ้นังไอ้ขังเรื่องใส่กี้ไอ้เนี่ยสีใบเป็นหาวขนมสีเต้ไอ้จะแข่งไอ้ตรงไปยังไอ้มันสีใบตามเพลาตื้อปูสลับไปนังแมนปูโน้ยตัวแต่สบายโป้งให้สบายกอเล่นน้ำมันง่วงขนมตั้งแต่ไอ้เมียนใส่ให้ยังเตะได้แค่30 ไม่ไอ้ก็มันเลิกขนมของเองมอปีเองสีใบอัดหาวขนมเวทขมิ้นนี่เองnói xa ta ăn ngọc vua bắt chỉ anh tê tôm mình lướt ôi slap bạn anh trời ơi đây hãy cất mày ông anh mình cho cô ha miền ta khăm đã anh ngọc luôn anh sứcไอ้จะเข็นตาท่าอะไรคืนนี้ให้บานสบายอ๋อเตี้ยไม่อะไรนี่สบายดองงวบพี่ตัวข้างเรียกบานสบายงวบให้ปูการลังขโมยนั่นกับเธอบนไม่ได้บนเธอตามผมไปนี่แต่โอได้ดังออดเพื่อได้สลับเพลียมอ่ะปูเน่านั่งอ่ะเปียดีงวบเอ้ยออดก็ได้อ่านจะหาวหน้าภูมิสิหน้าปูนะตัวเคยไงนู่นขบวนงวบนู่นไอ้นาหน้าปูนาอดเคยนึกงวบจันมาอาชโลโย่จะเกี่ยหายใจสนอหอยนะอ้อยให้จะขโมยตนาบ้าเลยให้บ้าตนานาปูนาขโมยนะให้เจ้าขโมยบัตนาปูเบอร์จองดังอะจำปูเตะหาวมันเนี่ยเตียนอ้อยมาเบาะทรายฮัลโหลสำลังให้ช่วยมันติดเมื่อเอาให้มาช่วยเบาะทรายเรื่องการปีดอมชนะมุดการปีดอมชนะมุดอะกรอนแต่ปูเรือพลองทาปีดาพอได้มาปูเดินสลับอะปูก็รถเบาบุกีแต่เปรถมา$7สระแต่ลือชมาใส่แมวเปปูพรถมาดอนปุ๊บสระแต่ออดเคยขโมยให้บิดคอยออดถ้าให้ได้บันจะขโมยจากบันโอ้ชมาก็ร้องชมาไปปลุกไอ้ขโมยเอาแต่ชมาก็ร้องตั้งแต่กายมองเบรีลูกไอ้ชมาก็ร้องขโมยดังจริงไว้ดูปีนึงอะออดเบี้ยมาดึงดูชมาโรก็ร้องขโมยแต่ขโมยเคยมุดขโมยลูดกลองชมาวิ่งไม่เจอบ้านในท่าขโมยลูดกลองชมาวิ่งให้โจ๊กบ้านขโมยตนาผู้ขโมยเป็นได้ตัวชมาสลามไปนั้นเราได้ตัวชมาเทียดอะไรไงรถโจเปรโดมาจ้าจะหกลองไอ้ไงมาอะไรนี่เว้ยมาอย่าสนามมาได้เว้ยมาโมยอะไรติงชมาปูยายไปท่าอะขบวนกลองชมานะโลกสาวอ๋อโลกสาวนะไงบุยปูรอดูปูโจมาจูโดมดอกเกี้ยนะให้เตะป่วยนะมันโน้มหน่อยนี่เตะปูจะได้พายจะไปกะโลได้ไปนะให้เจ้าป่วยมันโน้มนะแม่เตะโน้มไม่ใช่ง่ายไหมอ๋อเฮียโดกับแม่เตะคล้ายใช่หาโอนะส่งมือมองขยมนี้ตาขยมเห็นสามเตจ้องรวมขมายเบียเมตาโอเคหรือโนมาโอเคชงโซมาดีสุด
ពេលពូក៏ពូតែដោមចឹងស្រាប់តែអាយលោបើហឺណាជុះដោមដល់ម្ដងចង្អាយ3គីឡូពីផ្ទះហើយណាពូខ្មោចវ៉ាវ scary ពូហើយបើលងពូវិញលងនៅហ្នឹងពូបើកឡានមកហើយចូលឡាននោះវាកើតអីវាវិញហើយចាំមិនបានជួនអត់ទៅមុខវិញអូយនេះមើលឡានទៅមុខចឹងអូយហើយចូលឡានណាគេដល់បើកវិញទីខ្មោចលងអូហើយវាលងចឹងដល់វាបើកដល់ណាទៅហើយវាបើកទៅណាណោហើយទៅយូរទៀតអាយ៉ាលឺសូសំលេងមកសំលេងនៃឡានអញនេះអាណាគេវិញណាអូចំយ៉ាខ្មោចអាអូនអើយបើថាលងពូលងតែកុំចូលឡានពូអរគុណខ្មោចឆាប់ចូលវិញមកជួអាងួរខ្មោចបើកតាណាអស់សាអញលីហើយចុះខ្មោចនឹងបើកឡានតាណាពូក៏អត់ដឹងដែរតែប្រហែលជាបើកតបូមប្រេងលក់ពីព្រោះពូចាក់ពីការនៅវិញអស់លីខ្មោចបូមប្រេងលក់ពូខ្ញុំសួរបងឯងតាមត្រង់ពេលខ្មោចលងចឹងពួកឯងខ្លាចដែរខ្លាចតែពេលខ្មោចលងពូទាញទូរស័ព្ទចាក់បត់យ៉ាក់ដើម្បីប្រឡប់ខ្មោចខ្លាចទូរស័ព្ទបើឯងស្អាតមែនអាប្លង់ឯងទៅទិញមែនហ្នឹងហើយទៅទិញព្រឹកមិញស្អាតបែសុំមើលតិចមើលអូស្អាតណាស់ប្លង់អើយហើយឯងទិញតម្លៃប្រហែលតែ$94ទេតែ$94នេះពូ Realme Note 60X ហ្នឹងខ្ញុំក៏ទៅទិញប្រើដែរពណ៌ខ្មៅនេះក៏ស្អាតពណ៌បៃតងនោះក៏ស្អាតពូ Realme Note 60Xមាន RAM សរុបរហូតដល់ 12G និងទំហំផ្ទុក 64G ធន់នឹងការធ្លាក់មិនងាយបែកនេះពូនេះអូក៏មានជាមួយនឹង IP54 ការពារជំរាបទឹកបានល្អបើទំហំថ្មធំអាគុក 5000 មីលីអាំពែធានាលើការប្រើប្រាស់បានយ៉ាងរលូនរហូតដល់48ខែហើយចាប់ពីថ្ងៃទី12ដល់ថ្ងៃទី15ខែកក្កដារាល់ការទិញ Realme Note 60X នឹងទទួលបានកតាបស្ពាយពីចំហៀងមួយខេសទូរស័ព្ទមួយរួមជាមួយនឹងបានធានារយៈពេល1ឆ្នាំហើយចេះគេប្រម៉ូសិនតាមmodel ហ្នឹងឯងចុះមានពូមាន Realme C75 តម្លៃត្រឹមតែ$179ទេហើយគេថែមអីអូនរាល់ការទិញ Realme C75 នឹងមានការថែមជូន speaker មួយដបទឹកមួយនិងបានធានារយៈពេល1ឆ្នាំលយដាស់អូនហើយតរទីដាមានអាគុកហើយកន្លែងលក់ទូរស័ព្ទកន្លែងណាក៏មានដែរពូអាចប្រាប់លំអិតពួកខ្ញុំតិចបានទេមានកន្លែងណាដែលលងសាហាវជាងហ្នឹងអត់មានគឺខ្មោចលងអសរពីណាហេតុដេកនៅផ្ទះអញទៀតចាប់ម៉ូតូឲ្យមកមើលចុះចូលទៅដល់ខ្មោចចាំតូមួយបត់រួចហើយចូលឯងហេដល់ណាទៀតក៏វាស្វឹងដេកលក់បាត់ដែរពូសាច់រឿងនេះដូចអញញ៉ៃបើពូគូកថាដាក់ចំណងជើងមិនអីពូបើតាមម្សិលមិញក៏ដាក់ថារឿងខ្មោចច្រវាច់ពងយេតើដាក់អញ្ចឹងខុសតែរឿងគេបាត់ហ៎
បើអញ្ចឹងគួរដាក់ថាម៉េចពូដាក់ថារឿងនិស័យស្នេហ៍ដាវទេ